ឯងនៅស្ងៀមទៅឯងមិនជួយគាត់បានហើយបើខ្ញុំមិនសមត្ថភាពខ្ញុំចូលទៅវាយវាប្រហើយប៉ុន្តែខ្ញុំវាការខ្ញុំមិនសមនៅទីនេះទេសំបីថាពិតភ័ក្រក៏ជួយមិនបានអាលោកដូចជាបងប្អូនខ្ញុំបើបងមិនទៅជួយខ្ញុំទៅជួយក៏បានដែរខ្ញុំមិនមែនអត់ចិត្តទៅបងទេ មហាទេពស្មើមេឃលោកគឺជាអ៊ូខុងដែលមានមហិទ្ធិឫទ្ធិខ្លាំងតើលោកអាចជួយអ្នកទាំងពីរនេះបានទេពួកគេរងរបួសធ្ងន់ណាស់ កុំរំឯងស៊ីអស់សវ៉ាន់យើងសិតតែជាគ្នាឯងទេទុកពីអ្នកនេះឲ្យខ្ញុំព្យាបាលវាទៅចុះ បើអញ្ចឹងសូមអរគុណហើយសម្ដេចស្វា ពួកគេនេះត្រូវរបួសធ្ងន់ណាស់បើយើងព្យាបាលវាក៏ត្រូវតែមួយខែពីរខែដែរប៉ុន្តែមិនអីទេខ្ញុំនឹងអភិវឌ្ឍពួកគេឲ្យក្លាយទៅជាអ្នកប្រយុទ្ធមានរឿងអីតិចទេអាដាមមានរឿងអីតិចទេអាដាមអាដាមនឹងស្អីគេទុកឲ្យអ្នកទាំងអស់គ្នានឹងជេរមែនប្រាប់ឲ្យតែគ្នាអត់ចេះប្រយុទ្ធឯងនៅប្រើឲ្យជួយជួយជួយដឹងជួយស្អីទេបើខ្លាំងណាស់មិនព្រមនឹងទៅជួយខ្លួនអញចង្រៃយកប្រើតែគេជេរតែគេដឹងតែគេនឹងអត់ចេះក្បាច់គុណទៅដើមចិត្តណាស់ ខូចចិត្តមែនទេអាដាម អាចទៅខូចចិត្តទៅឋានរស់ទៅ អាបតយមកទៅស្អីស្មាននេះយ៉ា ចឹងទៅណា អើយលោកអើយកូនសម្រាប់ខ្ញុំអើយខ្ញុំមិនដឹងអីទេលោកទុកជីវិតឲ្យខ្ញុំទៅខ្ញុំអត់ចាយទេ អត់ចង់អីយោថ្ងៃនេះយើងនឹងសម្លាប់ឯងហើយគ្មានអ្នកណាអាចមកជួយឯងបានទេ ជាអ្នកខ្លាំងម្នាក់ដែរបើជាធ្វើបាននៅទាំងខ្សោយទៅវិញមើលទៅក្រុមអញដូចជាអាចសមត្ថភាពដល់ហើយ តើឯងគឺជាអ្នកណាទៅមិនហ៊ានលុកលន់រឿងយើង អូយ អូយអូយមានអីកើតឡើងហ្នឹងមិនចេះអើយមិនចេះអូយអូយអូយតើក្រុមអញក្រុមណាទៅ សំទោសភ្លេចណែនាំខ្លួនទៅខ្ញុំគឺជាក្រុមនិន្ចាផ្កាយរាត្រី នៅលបងរឿងប៉ុណ្ណឹងទុកឲ្យខ្ញុំចាត់ការម្នាក់ឯងបានហើយមិនបាច់លបងចេញមកទេ អាបងស្នាដៃអញពិតជារហ័សពិតមែនតោះបងប្អូនយើងទៅវិញស្មានតែក្រុមអស្ចារ្យអ្វីត្រឹមតែជាក្រុមកប៉ិយកប៉ុកប៉ុណ្ណោះ សេចច្បាស់ចាំខ្ញុំផងអូចុះហើយអញគិតថាអាចកំចាត់យើងស្រួលស្រួលបែបហ្នឹងឯងអញគិតខុសហើយយើងគឺជាអ្នកវិទ្យាសាស្ត្រ អាបងអាបងអាចង្រៃត្រឹមជានិន្ចាកប៉ិយកប៉ុកនេះអូយអូយចេះប្រមាណខ្លួនផងអូយអូយអូយអាបងក្រុមនិន្ចាផ្កាយរាត្រីយើងមិនដែលចោះចេញអ្នកណាទេបានបងនឹងបដូរជីវិតជាមួយវាឯងអញចង់អរហើយអត់ទេ ធ្វើបានល្អខ្លាំងណាស់តើទាំងអស់នេះគឺជាក្រុមអ្នកណាទៅប៉ុន្តែគោលដៅរបស់យើងគឺសម្លាប់អាដាមតើពួកឯងបានសម្លាប់អាដាមហើយឬនៅចុះឯណាសាកសពរបស់វាទៅ ខ្ញុំមិនទាន់សម្លាប់វាបានទេលោកបង ជិបសម្លាប់វាបានហើយប៉ុន្តែក្រុមនឹងចាំអុកលុកនៅដល់លបងធំអូបើអញ្ចឹងឆាប់តាមរកគេទៅ នឹងទៅណាទៅណីទេអញអើយ យើងតាមរកពួកអញយូរហើយពួកអាបិសាចចង់អុកលុកទីក្រុងផង ហើយយ៉ាតូអញមករកសេចក្តីស្លាប់ហើយចាំមើលតើយើងសម្លាប់អញយ៉ាងម៉េច យកទៅស៊ីមួយដៃទៀតទេ ហើយយ៉ាតូយកវិញទៅយកវិញទៅ អូអូ យក អូ សណ្ដាំដៃរន្ទះយកមួយទៀតទៅអញភ្លេចហើយថាយើងគឺជាមនុស្សវិទ្យាសាស្ត្រនេឡាសៀដុតគុំល្អអហើយយ៉ាតូយើងមិនជឿថាអញនៅរស់ទេ អូយសំទោសផងធ្វើឲ្យលោកខកចិត្តហើយព្រោះខ្ញុំក៏ជាអ្នកវិទ្យាសាស្ត្រម្នាក់ដែរហឹមហើយទៅប្រមាញ ចូលមកហ្នឹង ចង់លេងអាយយ ចង្រៃ យកវិញទៅ ហើយយ៉ាតូ ចង្រៃយកនេះ ចង្រៃហូអាយ៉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 ា យ៉ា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 យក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 ទៅយកទៅ គ្នារបស់លោកមានរបួសច្រើនណាស់លោកសម្រាប់នៅទីនេះហើយទុកឲ្យខ្ញុំទៅចាត់ការវា បាទអូយស្អីគេអូយអូយអូយមិនក៏លឿនម្លេះ អញគឺជាមនុស្សដែលគេពិសោធន៍យើងក៏ជាមនុស្សដែលគេពិសោធន៍ដែរកុំចង់ឈ្នះយើង ហ៎មញូរ៉ាភ្លើង ប្រាប់សិស្សច្បងយើងផងចាំទទួលមហន្តរាយខ្លាំងទៅអូយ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 អាយតោកម្លាំងវាខ្លាំង ខេលីយ៉ាងម៉េចហើយខេលីចាំខ្ញុំតិចទៅខេលីមិនត្រូវកាត់អីទេណាចាំខ្ញុំទៅរកគេឲ្យមកជួយអូនខេលីអាចង្រៃពួកអាចង្រៃ យ៉ាងម៉េចហើយអ្នកទាំងពីរបានធូរខ្លាំងអត់ មិនអីទេដូចជារឿងឈឺច្រមុះតិចឯង មិនអីទេហាត់ប្រាណបន្តិចទៅជាដាច់ហើយ អឺបាទអរគុណហើយលោកមហាទេពបើសិនជាគ្មានលោកទេខ្ញុំស្លាប់មិនខានទេអរគុណលោកខ្លាំងណាស់ណា អាបៃសាញ់គោបញ្ជូនយើងទៅ Free Fire គេដាញ់បាញ់ប៊ីសងាប់ប៊ីសរស់ចង់រៃចនេះបាញ់អូចវាយជម្រាបសួរ បន្ទនាយូម្លេះគ្រីមីណល អូគឺថាទៅបបពី Free Fire ទៅដល់ចវាយ មែនហើយចវាយយើងត្រូវកង់ទ័ព Free Fire ដាញ់បាញ់ប៊ីសងាប់ បានហើយរឿងវាកន្លងហួសហើយឥឡូវបំពេញបេសកកម្មថ្មីជាឲ្យគ្នារបស់អញទៅម្នាក់ទៀតឲ្យគ្រប់5នាក់អូយបានទៅការនឹងគេឲ្យពិតជាសប្បាយចិត្តណាស់បងធំ អាបេសកកម្មលើកនេះធ្វើអ្វីទៅបាន អភិជនចេញជាមួយនឹងលោកស្មីតសហការគ្នាដឹកអីវ៉ាន់ចូលមកតាមកំពង់ផែយើងចង់ឲ្យពួកឯងទៅបំផ្លាញការងាររបស់គេ អឺអដៅគឺកំពង់ផែនៅឆ្ងាយទៀតអា ពួកឯងជាពួក criminal រកវិធីដល់ខ្លួនឯងទៅ អើ OK លោក OK បាទតោះពួកយើងទៅអាសុនខ្ញុំនឹងមកនេះអ្នកទាំងអស់គ្នាឲ្យក្លាយទៅជាអ្នកប្រយុទ្ធអ្នកទាំងអស់គ្នាត្រូវតែធ្វើតាមខ្ញុំបង្ហាត់ជារៀងរាល់ថ្ងៃមិនថាបាញ់កំភ្លើងប្រយុទ្ធគ្នានោះទេ 502 504អើយហត់អស់ អើយថ្ងៃនេះឈឺក្បាលដល់ហើយ ណាឆ្ងាយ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 ដល់ចាំថាស្រួលណាឆ្ងាយចាំចាំឆ្ងាយលើចាំចាំចាំឡើង ហើយយកចូលទៅហើយចាំចាំទៅហើយ នៅឆ្ងាយត្រូវតែធ្វើតាមយើង ដល់ហើយឆាប់ចុះ ទៅចាំបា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  ណាហើយពួកលោកចាប់ខ្ញុំមកធ្វើស្អី អាឯងគឺជាសន្តិសុខមែនទេបន្តិចទៀតត្រូវតែជូនយើងចូលទៅក្នុងឃ្លាំងហើយកុំប្រាប់ថាមានជើងនៅឯសោះប្រយ័ត្នយើងសម្លាប់ចោលដល់ហើយចាប់ចោល ហើយចូលឡតពីដល់អង្គុយទៅវិញដែរហើយអ្នកមកនោះជាអ្នកណាគេស្បហើយខ្លួនតិចមក អូគឺជាខ្ញុំនេះខ្ញុំជាអ្នកដឹកទឹកបោហ្នឹងណាហើយខាងលោកឯងក្បោកទឹកបែរនេះនេះខ្ញុំដឹកមកដល់ហើយសូមជួយបើកផង អូជាអ្នកដឹកទឹកហ៎ OK ហើយដល់ទីតាំងហើយខ្ញុំមិនដឹងទេខ្ញុំសុំទៅវិញសិនហើយតោះគ្នាយើងឆាបចូលទៅឃ្លាំងឲ្យលឿនឡើងលួចយន្តហោះតែឆាបយកម្នាក់មួយជីកលេងបែយកអានេះហើយហើយមិនដឹងស្មានតែយន្តហោះចម្បាំងស្រួលទីយើងនេះសោះហើយអូហាអូធម្មជាតិស្អាតទៀតណាស់នៅមើលពីលើទៅហើយចង្រៃយកមកជាប់ឡាននេះទៅបើនោះកំពុងតែប្រញាប់ចង្រៃយកអញ្ចឹងយ៉ាប់ដល់ក្បាលចោះអូយបបាក់ជាដល់ខហើយបាទដល់ចុះទៅរៀនបើកបោយន្តហោះបាទហើយកងអីប្របាក់ជាទាំងតោនេះណា ទៅជាមានយន្តហោះឆ្លងកាត់នេះយន្តហោះមែនតាបាញ់ទម្លាក់មួយសិន ហើយអាបកាច់អាបាញ់យន្តហោះអញរបល់យកចង្រៃយកអើយប៊ីប៊ីប៊ីអើយចង្រៃយកໄວអើយចង្រៃវាបាញ់ត្រូវបាត់ហើយ អូយយយយត្រូវបាត់ហើយចង្រៃអត់មានឆាត់យោងទៀតអញក៏អញក៏យកអើយវេទនាបែរលោកអើយអូធ្លាក់ទឹកអើយអូយអូយ អូយអូយអាម៉ាញ់អាម៉ាអូយអូយបាច់បាត់ក្អីវាមិនដំណើរការចឹងវិញអូយអូយអូយចង្រៃយកក្អីទាស់ធ្លាក់ដល់ដីបាត់វាដំណើរការអូយអាចពេញតនីជាងគេរហូតវិញ ចង់មកអង្គដកតំបន់នេះផងអត់ស្គាល់តែយងជែកមែនវ៉ៃឥឡូវច្វាយមានរឿងធំហើយ អើយចាប់ផោះគេបាត់ទៅហើយអាតែលបងធំមានកត់អីរបស់តែយើងគួរទៅយើងគួរតែទៅណាគេទៅលបងធំ អើយបងធំឲ្យដូចជាឡានបោយ ហើយចុះបរយអាដឹកទៅផ្លូវណាមកផ្លូវណីទេអញអើយ ឆោបប្របភ្លាមមកអ្នកណាបញ្ជូនឯងមក បញ្ជូនមកទីនេះចាំបាច់មានអ្នកបញ្ជូនដែរ និយាយបានល្អយើងចូលចិត្តតែពួកឯងចាំវាដាក់គោ អុយបងបងយើងស្ញប់ខ្លាចបងបង របបធំយើងគួរធ្វើអ្វីទៅនេះ វាធ្វើបាច់មានតែជាប់គុកដល់ឯង ដល់ឆោបប្រាប់យើងភ្លាមមកអ្នកណាគ្នាបញ្ជូនអញមកបើមិនចេះទេយើងនឹងដាក់អញឲ្យត្រីស៊ីឯងវិញ ប្រាប់ហើយតាគ្មានអ្នកណាបញ្ជូនយើងមកទេចង់ធ្វើស្អីធ្វើដល់ទៅក៏ខ្វល់ពីយើងដែរ ហើយបើយើងមក បងមិនប្រាប់ទេថងទៅបងហេធ្វើការធ្វើស្បោះស្បាជាមួយបី ពួកឯងយប់នេះទម្លាក់វាឲ្យត្រីស៊ីអស់ខ្ទេចទៅបាទចុះហើយសួស្តី Mr. Jake អូលោកមកដល់ហើយខ្ញុំរងចាំលោកយូរហើយខ្ញុំបាច់ឲ្យកំពុងផាយយើងមានបញ្ហាអីអត់ អូគ្មានបញ្ហាអ្វីទេគ្រប់យ៉ាងរលូនដូចច្បារលូនកូនយើង ល្អណាស់ហើយទំនិញរបស់យើងក៏ចូលមកដែរឆាប់ត្រៀមឲ្យអស់ទៅយើងនឹងដឹកទៅជូនចាស់យើងយប់នេះលោកពិនិត្យមើលទៅបើខុសឆ្គងកន្លែងទៅប្រាប់ខ្ញុំខ្ញុំនឹងកែភ្លាមតែម្ដង គ្រប់យ៉ាងគឺត្រឹមត្រូវល្អណាស់ Mr. Jake អរគុណសម្រាប់ការសហការ បើគ្រប់យ៉ាងត្រឹមត្រូវហើយនោះខ្ញុំក៏សូមលាទៅវិញដែរលោក Mr. ឈ្មោះអីនេះភ្លេចបាត់ហើយសូមទៅសារ៉ាយដល់ អូបាទសូមជ័យលោក។